គឺជាមុខម្ហូបមួយដែលភាគច្រើនប្រជាជននិយមធ្វើនៅពិធីបុណ្យចូលឆ្នាំខ្មែរក៏ដូចជាពិធីបុណ្យចូលឆ្នាំចិនមិនថាខសាច់ជ្រូកឬក៏ខត្រីទេជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបខឆ្អឹងជំនីជ្រូកហ្នឹងឲ្យមានរសជាតិឆ្ងាញ់ក៏ដូចជាឡើងទន់និងឡើងក្រហមល្អបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនអំពីគ្រឿងផ្សំនិងរបៀបធ្វើដើម្បីដឹងច្បាស់ពីគ្រឿងផ្សំបងប្អូនទាំងអស់គ្នាអាចចូលទៅមើលខាងក្រោមវីដេអូបាននាងខ្ញុំនឹងទៅសេលម្អិតជាដំបូងគឺយើងត្រូវការបុកខ្ទឹមមួយមើមធំមកហើយនឹងគល់ស្លឹកខ្ទឹមហើយនឹងម្ទេសចំនួន2ផ្លែជាមុនសិនបន្ទាប់ពីយើងធ្វើការបុកម្ទេសនិងខ្ទឹមរាងម៉ត់បន្តិចហើយទៅបើយើងធ្វើការដាក់ម្រេចនឹងចំនួន1ស្លាបព្រាបាយបើសិនបើបងប្អូនមានម្រេចគ្រាប់ដាក់ម្រេចគ្រាប់ក៏បានហើយបើមានម្រេចម៉ត់ដាក់ម្រេចម៉ត់ក៏បានដែរមួយវិញទៀតបើសិនបើបងប្អូនមិនចូលចិត្តហឹរទេមិនចាំបាច់ដាក់ម្ទេសក៏បានដែរប៉ុន្តែខ្ញុំដាក់ទៅគឺដើម្បីកាត់ជាតិឆ្អាបនិងបង្កើនរសជាតិកាន់តែឆ្ងាញ់បន្ទាប់ពីយើងបានបុកគ្រឿងរបស់យើងឡើងម៉ត់ហើយយើងធ្វើការដួសទុកមួយឡែកសិនហើយយើងត្រូវមានសាច់ជ្រូកនោះចំនួន1.5 គីឡូហើយនិងសាច់ជ្រូក3ជាន់នោះចំនួន3ខាំហើយយើងធ្វើការកាត់ជាដុំតូចៗល្មមបែបហ្នឹងមកហើយយើងធ្វើការប្រឡាក់គ្រឿងជាមុនសិនគឺយើងដាក់អំបិល1ស្លាបព្រាបាយហើយនិងប៊ីចេងនឹង1ស្លាបព្រាកាហ្វេហើយយើងធ្វើការច្របល់សាច់របស់យើងនឹងជាមួយនឹងអំបិលនិងប៊ីចេងនឹងឲ្យឡើងចូលជាតិគ្នាល្អបន្តិចសិនមកហើយយើងធ្វើការដាក់គ្រឿងដែលយើងបានបុកអំបាញ់មិញហ្នឹងចំនួន1ស្លាបព្រាកាហ្វេបន្ថែមទៀតមកហើយយើងច្របល់ម្ដងទៀតហើយយើងផ្អាប់ទុកប្រមាណជា3ទៅ5នាទីឲ្យសាច់ជ្រូកយើងនឹងឡើងចូលជាតិជាមួយនឹងគ្រឿងបន្តិចសិនឬក៏បងប្អូនទាំងគ្នាអាចយកទៅផ្អាប់ទុកក្នុងឆ្នាំងសម្រាប់យើងខឲ្យហើយក៏បានដែរតែនៅពេលនេះខ្ញុំធ្វើការយកសាច់ជ្រូកដែលបានប្រឡាក់ហ្នឹងមកទុកនៅក្នុងឆ្នាំងឲ្យហើយបន្ទាប់មកខ្ញុំទុកមួយឡែកសិនហើយខ្ញុំត្រូវការឆ្នាំងខ្ទះឬក៏ឆ្នាំងតូចល្មមមួយដើម្បីមកធ្វើការកូរស្ករត្នោតចំនួន5ស្លាបព្រាបាយជាមុនសិនហើយបងប្អូនទាំងគ្នាសម្រាប់ស្ករនេះបងប្អូនអាចប្រើជាស្ករសឬក៏ស្ករអ្វីដែលបងប្អូនមានក៏បានដែរហើយយើងធ្វើការកូរឲ្យឡើងក្រហមក៏ដូចជាឡើងជើងអង្ក្រងបន្តិចសិនមកដើម្បីយកទៅខទៅឲ្យខរបស់យើងនឹងឡើងក្រហមល្អបន្ទាប់ពីស្កររបស់យើងឡើងជើងអង្ក្រងហើយយើងធ្វើការដាក់គ្រឿងដែលយើងបានបុកហ្នឹងចូលទៅរំលីងជាមួយឲ្យឡើងឈ្ងុយក៏ដូចជាឡើងក្រហមបន្តិចទៀតសិនមកបន្ទាប់មកយើងធ្វើការចាក់ទឹកត្រីហ្នឹង1ស្លាបព្រាបាយដើម្បីឲ្យការរំលីងគ្រឿងរបស់យើងហ្នឹងកាន់តែឈ្ងុយបន្ថែមបន្ទាប់មកខ្ញុំទុកមួយឡែកសិនហើយខ្ញុំធ្វើការយកគ្រឿងដែលយើងបានរំលីងមិញហ្នឹងយកមកចាក់ចូលជាមួយនឹងឆ្នាំងខដែលយើងបានត្រៀមទុកនឹងរួចហើយយើងបើកភ្លើងហឹមមកហើយយើងធ្វើការកូរឬក៏គ្របមួយអំពុះសិនក៏បានដែរបន្ទាប់ពីយើងគ្របមួយអំពុះហើយគឺឃើញថាខរបស់យើងហ្នឹងបានចេញជាតិទឹកក៏ដូចជាឡើងឈ្ងុយហើយយើងនៅតែបន្តឆាត្រឡប់គ្រឿងរបស់យើងឲ្យឡើងសព្វម្ដងទៀតហើយយើងធ្វើការគ្របរហូតទាល់តែគ្រឿងរបស់យើងឡើងឈ្ងុយក៏ដូចជាឡើងក្រហមហើយយើងធ្វើការចាក់ទឹកមួយកូនចានចូលបន្ថែមទៅហើយយើងធ្វើការកូរម្ដងទៀតហើយយើងបានគ្របទុកឲ្យខរបស់យើងនឹងឡើងក្រហមក៏ដូចជាឡើងផុយនៅពេលដែលយើងបានរងាស់
ចោលប្រហែលជា30នាទីក្រោយមកហើយយើងឃើញថាផុយហើយយើងធ្វើការដាក់ខ្ញីចូលចំនួន1ដុំធំមកបន្តមកទៀតយើងធ្វើការក្របម្ដងទៀតបងប្អូនក្របក៏ដូចជារងាស់ឲ្យខរបស់យើងនឹងឡើងទន់ហើយនឹងខ្ញីរបស់យើងនឹងចូលជាតិជាមួយនឹងខបានល្អគឺឃើញថាខរបស់យើងចាប់ដើមរៀងផុយហើយឡើងក្រហមបន្តិចម្ដងហើយចាគឺឃើញថាឡើងក្រហមហើយបន្ទាប់ពីខរបស់យើងឡើងក្រហមក៏ដូចជាឡើងផុយរួចហើយនោះបានន័យថាខរបស់យើងនឹងបានឆ្អិនរួចរាល់ហើយបងប្អូនទាំងអស់គ្នាតោះឥឡូវយើងធ្វើការដួសខរបស់យើងនឹងរៀបចំដាក់ចានមកគឺឃើញថាឡើងផុយហើយឡើងក្រហមល្អយើងប្រើរយៈពេលរៀងខ្លីដែរបងប្អូនបើសិនបើបងប្អូនអាចបន្ថែមជាពងមាន់ឬក៏ពងទាបន្ថែមទៀតក៏បានដែរប៉ុន្តែខ្ញុំអត់បន្ថែមទេនៅពេលនេះគឺម្ហូបរបស់យើងនឹងបានរួចរាល់ជាការស្រេចហើយសម្រាប់វីដេអូរបស់ខ្ញុំនឹងក៏ឈានមកដល់ទីបញ្ចប់ដែរបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តបើចូលចិត្តហើយកុំភ្លេចជួយចុច like ក៏ដូចជា subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយៗជម្រាបលាបាយបាយ